Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. ទស្សនវិជ្ជាជំទាវមេត្រីវិលមកជួបលោកអ្នកនាងសាជាថ្មីបទសម្ភាសពិសេសនៃមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជានៅថ្ងៃនេះមានកិត្តិយសអញ្ជើញចូលរួមនៅក្នុងបទសម្ភាសពិសេសនេះគឺលោកស្រីទៀតរតោះគាត់ជាប្រធានសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាដែលមានកិត្តិយសអញ្ជើញចូលរួមផ្ទាល់នៅក្នុងស្ទូឌីយោផ្សាយដែលយើងនឹងជជែកឬក៏សម្ភាសពាក់ព័ន្ធទៅនឹងសកម្មភាពក៏ដូចជា ទិសដៅនៃអង្គការនៃសមាគមរបស់លោកស្រីដោយឃើញថាមានសមាគមនិងអង្គការមូស្លីមជាច្រើនដែលធ្វើការងារពាក់ព័ន្ធទៅនឹងការងារអភិវឌ្ឍសហគមន៍ប៉ុន្តែដោយឡែកមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាយល់ឃើញថាសមាគមដែលធ្វើការផ្ទាល់ជាមួយនឹងបងប្អូននារីមូស្លីមឬក៏នារីខ្មែរអ៊ីស្លាមយ៉ាងនេះគឺថាមានតិច អញ្ចឹងហើយចង់ដឹងថាតើមូលហេតុអ្វីបានជាលោកស្រីបានបង្កើតសមាគមនេះឡើងហើយមានទិសដៅនិងការងារអភិវឌ្ឍន៍យ៉ាងដូចម្តេចនៅក្នុងការចូលរួមចំណែកអភិវឌ្ឍន៍សង្គមជាតិរបស់យើងបាទអញ្ចឹងកុំឲ្យទស្សនិកជនរងចាំយូរខ្ញុំសូមជួបជាមួយលោកស្រីផ្ទាល់តែម្ដងបាទ អាសាឡាមអាឡៃគុំវ៉ាអាឡៃគុំអាសាឡាមរ៉ាហ្មាសុខសប្បាយណាលោកស្រីចាសុខសប្បាយទេឃើញមមាញឹកមែនតើដោយសាររឿងសមាគមផងនិងរឿងការងារផ្សេងៗហើយអាល់ហាំឌីរ៉ាថ្ងៃនេះបានមកនៅក្នុងស្ទូឌីយោខេមយើងហើយបានជួបសម្ភាសផ្ទាល់ណាដូចខ្ញុំបានជម្រាបបំពេញមិញអញ្ចឹងថាសមាគមអ៊ីស្លាមយើងនឹងមានច្រើន ហើយមានការងារសកម្មភាពផ្សេងៗគ្នាក៏ប៉ុន្តែដោយឡែកឃើញសមាគមលោកស្រីដាក់ថាសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាចា៎ចង់ដឹងថាតើសមាគមនេះបង្កើតឡើងតាំងពីពេលណាមកហើយក្នុងគោលបំណងអីខ្លះមកលោកស្រីមកចា៎អាចជាបឋមនេះខ្ញុំសូមថ្លែងអំណរគុណលោកស្រីណាស៊ីដែលបានលើកយកឲ្យខាងសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាដែលវានេះខ្ញុំជាប្រធានផ្ទាល់ចា៎បានឡើងមកសម្ភាសចា៎ សមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាគឺបានចាប់ផ្ដើមឡើងតាំងពីខែមេសាឆ្នាំ2016ថ្មីថ្មីនេះចា៎ថ្មីថ្មីនេះទេចា៎គឺថាថ្មីថ្មីមែនតើប៉ុន្តែឃើញសកម្មភាពច្រើនដែរថ្មីមែនប៉ុន្តែហាំរីឡាឃើញចា៎ចា៎សកម្មភាពខាងសមាគមរបស់យើងគឺមានច្រើនដែរចា៎ពីប៉ុនប្រាំមួយយើងនេះទេគឺក្នុងគោលបំណងយ៉ាងម៉េចបាននឹកឃើញបង្កើតសមាគមនារីអញ្ចឹងបាទ ចាជាដំបូងឡើយគឺថានៅស្រុកខ្មែរយើងគឺសម្បូរទៅដោយសមាគមហើយនិងអង្គការដែលជាបុរសបុរសច្រើនចាគឺថាភាគច្រើនគឺពួកគាត់ធ្វើទៅលើការងារមនុស្សធម៌ដែលទូទៅគាត់មិនគិតថាស្ត្រីចាស់ឬក៏អ្វីគឺគាត់មិនគិតគឺគាត់ធ្វើការងារមនុស្សធម៌ជាទូទៅហើយដោយឡែកនាងខ្ញុំបានមើលឃើញថាមានតែស្ត្រីគ្នាឯងទេ ដែលយើងពីយល់ពីអារម្មណ៍ស្ត្រីគ្នាឯងបាទដូច្នោះហើយនាងខ្ញុំក៏បង្កើតសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជានេះឡើងគឺថាចង់ជំរុញចាគឺចង់ជំរុញឲ្យស្ត្រីអ៊ីស្លាមកម្ពុជារបស់យើងហ្នឹងគឺមានសមត្ថភាពដើម្បីដើរតួជាចលករមួយចាដើម្បីអភិវឌ្ឍសង្គមហើយនិងសហគមន៍របស់យើងចាអញ្ចឹងលោកស្រីតើអ្វីទៅជាកម្មវិធីធំៗរបស់សមាគមនារីអ៊ីស្លាមកម្ពុជាហ្នឹងបាទ ចាអាចទៅទៅគឺខាងយើងមានបីចំណុចចាគឺគឺការសិក្សាផ្នែកទៅលើការសិក្សាហើយការបណ្ដុះវិជ្ជាជីវៈហើយនិងការអភិវឌ្ឍសង្គមចាអូអភិវឌ្ឍសង្គមអញ្ចឹងមានតែកម្មវិធីធំធំរបស់សមាគមមានការសិក្សាបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយនិងការអភិវឌ្ឍសង្គមចាមានបីចាអញ្ចឹងមានតែកម្មវិធីធំធំរបស់សមាគមមានការសិក្សាបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយនិងការអភិវឌ្ឍសង្គមចាមានបីតើកម្មវិធីបីហ្នឹងតើបានអនុវត្តកម្មវិធីណាមួយហ
នៅឡើយទេក៏ប៉ុន្តែថ្មីថ្មីកន្លងមកនេះគឺសមាគមយើងខ្ញុំបានជួយជាលក្ខណៈ iftar food គឺថ្ងៃខែ Ramadan អូជាលក្ខណៈជាកញ្ចប់អាហារជូនស្រ័យបោះណាចាស្រ័យបោះដល់បងប្អូនអ៊ីស្លាមយើងហើយនឹងបានធ្វើខាវស្វាយសង្គមគេហៅថាទេលីកុងសម្រាប់ក្មេងៗដែលមានអាយុចាប់ពី10ឆ្នាំ12 10 11 12ឆ្នាំចាហើយនឹងមានចែកដូចជាអណ្ដូងចាដងទឹកស្អាតជូនបងប្អូនអ៊ីស្លាមដែលគាត់ត្រូវការជាចាំបាច់ចាបាទបាទអញ្ចឹងមានន័យថាបានចាប់ផ្ដើមជាលក្ខណៈមនុស្សធម៌សិនណាប៉ុន្តែมันបានមិនទាន់អនុវត្តចំណុចសំខាន់សំខាន់ដែលជាទិសដៅរបស់សមាគមទេលោកស្រីសមាគមនារីមិនយ៉ាងណាសមាគមនារីអ៊ីស្លាមប៉ុន្តែកន្លងមកហ្នឹងតើជួយតានារីឬក៏តើអ៊ីស្លាមយើងឬក៏យ៉ាងម៉េចនិយាយរួមគឺសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាគឺយើងសំដៅទៅលើបងប្អូនដែលជានារីជាក្រុមការងារស្អីហ្នឹងសត្វតែជានារីគឺនារីសត្វអូនារីសត្វបាទអត់មាន
ញ៉ឹងរួមជាបរោះចូលរួមទេចាអញ្ចឹងមានន័យថាការបង្កើតឡើងគឺក្រុមបងប្អូននារីមូស្លីមយើងទាំងអស់ណាហើយកន្លងមកដោយបានលើកឡើងមិញហ្នឹងណាដោយជាកម្មវិធីធ្វើដងទឹកធ្វើស្អីស្អីហ្នឹងតើប្រភពថាវិការបានពីណាមក ប្រភពតាវិការគឺយើងបានជំនួយសប្បុរសធម៌ពីខាងក្រៅប្រទេសបាទដូចជាម៉ាឡេស៊ីបាទមានដូចជាសិង្ហបុរហើយមានអាមេរិកផងដែរអាមេរិកផងដែរអាលហើយធម្មតាខ្ញុំឃើញឬក៏ទាំងខ្ញុំទាំងគេគឺភាគច្រើនសមាគមយើងនៅស្រុកខ្មែរយើងនេះពឹងផ្អែកទៅលើការបង្កើតឡើងគឺពឹងផ្អែកទៅលើថាវិការបរទេសសម្រាប់ជាទិសដៅសមាគមនារីអ៊ីស្លាមនេះតើយើងមានកំណត់ជាគោលដៅថាទៅ តែយកពីបរទេសឬក៏ខាងក្នុងឲ្យមានជាជួយឲ្យខាងក្នុងដែរឬក៏យ៉ាងម៉េចពួកឯងធម្មតាទេធម្មតាភីចរ៉ានគឺខ្ញុំឃើញថាសមាគមអ៊ីស្លាមយើងគឺភីចរ៉ានគឺយកជំនួយពីបរទេសអូសម្រាប់ជាទស្សនៈលោកស្រីយល់មិនដែរបាទជាបឋមគឺសមាគមយើងខ្ញុំបានបង្កើតឡើងដែរតែមនុស្សតែប៉ុន្មានអ្នកទេបាទហើយចំនួនថាវិការដែលបានមកហ្នឹងគឺពួកខ្ញុំ ចូលលុយគ្នាបាទបាទចាដោយពួកខ្ញុំមិនទាន់បានមានដៃគូសហការមកពីខាងក្រៅដើម្បីជួយខាងសមាគមយើងខ្ញុំទេគឺនាងខ្ញុំមានមុខរបរនាងខ្ញុំផ្ទាល់គឺនាងខ្ញុំជាអ្នកធ្វើការផងជាជីវករផងអូច្រើនច្រើនមកចាចាំមានន័យថារាល់ការចំណេញនៃការរកស៊ីរបស់ខ្ញុំគឺនាងខ្ញុំបញ្ចូលទៅក្នុងសមាគមមួយផ្នែកមួយផ្នែកចូលមួយផ្នែកគឺបញ្ចូលទៅក្នុងសមាគមហើយក៏មានការសហការពី លោកស្រីហនុឧទានខាងសមាគមមកដែរគាត់បានជំនួយពិធីសចរគឺអ៊ីមិនស៊ីគីអូក្រុមហ៊ុនអ៊ីមិនស៊ីគីគឺក្រុមហ៊ុនទេសចរនៅរាល់ការជំនួយរបស់គាត់គឺគាត់កាត់ប្រមាណ 100% ដើម្បីឲ្យគាត់រកស៊ីមានបានណាកាលណាគាត់មានក្រុមហ៊ុនគាត់មានអីគាត់អាចថាមួយផ្នែកគេថាបើសម្រាប់បងប្អូនមូស្លីមយើងវិញគេថាទីមួយគឺលុយសកាត់ការបរិច្ចាគទានមួយទៀតគឺការវិភាគទានអញ្ចឹងណាចូលរួមមួយផ្នែកណាមួយសម្រាប់ទ្រទ្រង់សហគមន៍អល់ហំឌុលឡាឡោកស្រីមានតាំងក្រុមហ៊ុនផងហើយខាងអនុប្រធានក៏មានក្រុមហ៊ុនហើយអាចជួយអញ្ចឹងអាចថាអាចចាប់ផ្ដើមដំណើរការបានច្រើនដែរឥឡូវ លោកលោកស្រីនិងកញ្ញាដែលកំពុងទស្សនាផ្សាយបានយល់ហើយពីគោលបំណងនៃសកម្មភាពមួយចំនួនរបស់សមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាណាអញ្ចឹងខ្ញុំត្រឡប់មកពាក់ព័ន្ធទៅនឹងការងារថ្មីថ្មីនេះវិញដោយសារតែខ្ញុំបានតាមដានព័ត៌មានឃើញមានការអញ្ជើញចូលរួមពីលោកស្រីទៅកាន់ប្រទេសម៉ាឡេស៊ីដើម្បីចូលរួមប្រជុំនារីមូស្លីមពិភពលោកលើកទី1នៅប្រទេសម៉ាឡេស៊ីហ្នឹងតើអាច ប្រាប់ត្រួសត្រួសបានទេតើតើការប្រជុំនឹងគេរៀបចំយ៉ាងម៉េចហើយនៅណាជាអ្នករៀបចំហើយមានការចូលរួមពីសំណាក់ប្រទេសណាខ្លះក្នុងគោលបំណងអីដែរលោកស្រីអាចសង្ខេបពីដោយសារឃើញមានចាប់អារម្មណ៍ដែរដោយសារជាការប្រជុំមួយធំហើយមានលោកស្រីអញ្ជើញចូលរួមផងបាទចានៅក្នុងនោះគឺរៀបចំនៅ 5អ្នករៀបចំអ្នកសពតអ័រកាណៃសឺអ័រកាណៃសឺអ្នករៀបចំកម្មវិធីគឺមាន 5 ទីមួយគឺ IIUM អូសាឡាអាយឹមចាអាយឹមទី2គឺអូអាយស៊ីទី3ដប៊្យូអាយអេហ្វទី4ចាគីមហើយនិងទី5គឺខេភីដប៊្យូខេអឹមដែលរៀបចំកម្មវិធីនេះឡើងចានៅក្នុងនោះគឺមានការចូលរួមមក24ប្រទេសជាអន្តរជាតិតែម្ដងចាហើយនៅក្នុងកម្មវិធីក៏មានចែកជាពីរចាថាជាពីរទី1គឺ សន្តិសុខស្ដីពីស្រីហើយនឹងការកសាងសន្តិភាពទី2គឺការជួបជុំអង្គការការរដ្ឋាភិបាលស្រីពិភពលោកជាអង្គការនារីនារីនេះជុំគ្នាគឺនារីតែម្ដងគឺនៅក្នុង24ប្រទេសហ្នឹងគឺនារីដែលមកលក្ខណៈអង្គការគឺថានារីសុទ្ធគឺ24ហ្នឹងតែម្ដងបងអញ្ចឹងមានន័យថាសន្តិសុខសមាគមនារីនារីអង្គការទៅជុំគ្នាចាចាល្អមែនតើតើអ្វីទៅជាគោលបំណងនៃការប្រជុំធំហ្នឹងបាទ នៅក្នុងការប្រជុំនេះគឺលើកឡើងអំពីការ
ការ share experience ចាំវិញថាចែករំលែកបទពិសោធន៍ចែករំលែកបទពិសោធន៍ទៅវិញទៅមកថាតើអ៊ីស្លាមនៅលើពិភពលោកប្រទេសមួយណាមានបញ្ហាអ្វីប្រទេសមួយណាគាត់មានរឿងអ្វីដាក់បីយើងយកមកលើតុហើយយើងស្ដាប់គ្នាហើយយើងពិភាក្សាគ្នាថាតើការរកដំណោះស្រាយដើម្បីអ៊ីស្លាមយើងបានដំណើរការចាំមានថាដោះស្រាយឲ្យមានសន្តិភាពចាតែខាងមុខតើយើងគួរធ្វើរបៀបម៉េចចាអញ្ចឹងនេះជាការជួបជុំមួយល្អសម្រាប់ដំណោះស្រាយរកដំណោះស្រាយអញ្ចឹងការចូលរួមប្រជុំហ្នឹងពីប្រទេសកម្ពុជាយើងមានសមាគមលោកស្រីមួយហើយមានអ្នកណាផ្សេងទៀតទេដែលបានចូលរួមនៅក្នុងការប្រជុំដ៏ធំនេះបាទតាមដែលខ្ញុំដឹងពីខ្មែរទៅគឺមានពីរសមាគមបាទទី1គឺសមាគមនេះខ្ញុំគឺខាងសម្ព័ន្ធនារីឥស្លាមកម្ពុជាទី2គឺ CMDF អូខាងមូនីធីចាមូស្លីមអាវ៉ាត់មូស្លីមកម្ពុជាចាចាហើយនៅក្នុងនោះគឺនាងខ្ញុំជាវាគ្មិនដែលតំណាងឲ្យស្ត្រីឥស្លាមមកពីប្រទេសកម្ពុជាអញ្ចឹងណាអាមីនឡាអញ្ចឹងកាលហ្នឹងលោកស្រីបានកាលហ្នឹងដូចថ្ងៃ23ដល់25ណាចាចា23ដល់25អូកន្លងទៅថ្មីថ្មីនេះចាចានៅក្នុងនោះតើលោកស្រីបានលើកឡើងពីអ្វីពីពាក់ព័ន្ធនឹងនារីមូស្លីមនៅស្រុកខ្មែរយើងនៅកម្ពុជាយើងជាទូទៅគឺថាខ្ញុំចង់និយាយថាអ្នកដែលគាត់លើកភាគច្រើនគឺគាត់មានវិបត្តិប្រទេសណាក៏មានណាគាត់មានវិបត្តិដែរចា៎សិតតែលើកពីបញ្ហារៀងរៀងខ្លួនណាអ្នកខ្លះគឺគាត់គេសម្លាប់ចឹងមានន័យថាការបាញ់ទម្លាក់គ្រាប់បែកដល់សេរីភាពបញ្ញត្តិបាទខ្ញុំផ្ទាល់ចូលនៅលើវេទិកាខ្ញុំប្រាប់តើអានោះគឺតែមានថាស្រុកខ្មែរខ្ញុំកើតរួចទៅហើយតាំងពី30ឆ្នាំជាងមុនបាទគឺស្រុកខ្មែរយើងកើតមានរួចទៅហើយអញ្ចឹងចំពោះមុខគឺយើងកសាងសន្តិភាពបាទឥស្លាមរបស់យើងសូមបីថាយើងឈរនៅក្នុងប្រទេសមួយដែលទូចហើយគឺជាប្រទេសដែលមិនមែនជាឥស្លាមបាទចាក៏ប៉ុន្តែយើងមានសិទ្ធិពេញលេញបាទចាមានសិទ្ធិពេញលេញនៅក្នុងការប្រតិបត្តិក្នុងនាមយើងជាឥស្លាមចាអ៊ីស្លាមមួយហើយមានការចាំមានថានាយករដ្ឋមន្ត្រីគឺជារដ្ឋាភិបាលក៏គាត់បានឲ្យសិទ្ធិបងប្អូនអ៊ីស្លាមរបស់យើងអញ្ចឹងហើយក៏អ្នកសម្របសម្រួលពេលដែលគាត់ស្ដាប់អ្វីដែលយើងនិយាយទៅហើយគាត់ថាសូមឲ្យប្រទេសដតីឲ្យមើលគំរូតាមប្រទេសអញ្ចឹងទៀតណាអូនឹងខ្ញុំនិយាយតាមត្រង់ខ្ញុំមានមោទនភាពមែនទែននឹងពេលដែលគេថាសូមឲ្យប្រទេសដតីជួយមើលគំរូនៅប្រទេសខ្មែរដែលថាខ្មែរយើងអ៊ីស្លាមតិចក៏ប៉ុន្តែយើងមានសិទ្ធិសេរីភាពចាំមានន័យថាមិនមានការរើសអើងសាសនាអ្វីឡើយចា៎បាទបាទអញ្ចឹងមានន័យថាលោកស្រីបានលើកពីបញ្ហានៅស្រុកខ្មែរជាពិសេសផ្ដោតទៅលើសិទ្ធិសេរីភាពរបស់នារីមូស្លីមចា៎ចា៎បាទបាទអញ្ចឹងដោយសារការប្រជុំនឹងប្រហែលជាច្រើនណាស់ទៅចែកគ្នាចេះជារួមតើជាលទ្ធផលនៃការប្រជុំតើអង្គប្រជុំបានសម្រេចស្អីខ្លះឬក៏បានលើកស្អីជាបញ្ហាដើម្បីយើងគិតថាវាជាបញ្ហាមួយសំខាន់សម្រាប់យកមកអនុវត្តនៅស្រុកខ្មែរដែរទេបាទជាលទ្ធផលចុងក្រោយគឺខាងអ្នករៀបចំកម្មវិធីបាទពួកគាត់មានគម្រោងមួយគឺគេហៅថា Wakafan Wakafan ហ្នឹងគឺក្នុងនាមសមាជិកសមាគមដែលទៅចូលរួមប្រជុំនៅក្នុងថ្ងៃហ្នឹងបាទគឺចូលជាសមាជិករបស់ Wakafan ហើយក្នុងនាមយើងចូលជាសមាជិកគឺយើងត្រូវបង់ fee អូបង់ជាវិភាគទានប្រចាំខែឬក៏ប្រចាំឆ្នាំនឹងនៅក្នុងការពិភាក្សាគ្នាទៅគួរប្រចាំខែឬក៏គួរប្រចាំឆ្នាំហើយវិភាគទានដែលបានមកគឺយើងយកលុយទាំងអស់ហ្នឹងទៅជួយអ្នកដែលប្រទេសមួយណាដែលស្នើសុំអូគេឲ្យមានជាកញ្ចប់ថវិកាមួយហើយឲ្យសមាជិកប្រទេសដែលជាសមាជិកហ្នឹងដាក់ពាក្យសុំថវិកាហ្នឹងដើម្បីមកអនុវត្តក្នុងគម្រោងរបស់ក្នុងប្រទេសរបស់ខ្លួនចាចាបាទអរគុណច្រើននេះជាចំណុចមួយល្អវ៉ាកាហ្វាន់ណាជាមូនិធិគេហៅថាវ៉ាកាហ្វអញ្ចឹងសម្រាប់លោកស្រីគិតថាវាជាការល្អទេបើយើងយកអានេះមិញមានន័យថាគេសម្រេចថាគេធ្វើជាវ៉ាកាហ្វាន់សម្រាប់សមាជិកនឹងដោយឡែកតើលោកស្រីគិតថាសមាគមលោកស្រីគួរតែបង្កើតឲ្យមានវ៉ាកាហ្វនៅក្នុងស្រុកខ្មែរយើងទេសម្រាប់នារីនារីជាពិសេសសមាជិកខ្លួនតើមានទិសដៅអញ្ចឹងអត់ក្រោយពីយើងបានចូលរួមប្រជុំហើយគេសម្រេចអញ្ចឹងតើយើងមានទិសដៅហើយនឹងគោលបំណងបង្កើតនឹងអត់ចាជាពិតណាស់គឺបន្ទាប់ពីយើងខ្ញុំបានចូលរួមហើយនឹងបានទទួលចំណេះដឹងពីក្នុងការប្រជុំនឹងរួចមកគឺពួកខ្ញុំក៏មានការប្រជុំថាតើយើងគួរតែបង្កើតវ៉ាកាហ្វាន់សម្រាប់ស្រុកខ្មែរយើងយ៉ាងមិនដែរប៉ុន្តែគ្រាន់តែជានៅក្នុងគម្រោងមួយដែលយើងថាចាថាបងប្អូនដែលគាត់មានលទ្ធភាពប៉ុណ្ណាដែលបងលីវិភាកទានសម្រាប់ជួយអ្នកដែលគាត់ទីទ័លក្រឬក៏អ្នកដែលគាត់ត្រូវការលុយជាចាំបាច់អីចឹងណាចា
ពិតមែនហើយវកាវគឺមានសារៈសំខាន់ដោយសារបើយើងនិយាយទៅយើងគិតថាប្រទេសយើងជាប្រទេសដែលមិនមែនកាន់សាសនាអ៊ីស្លាមជាប្រទេសដែលមានបងប្អូនមូស្លីមរស់នៅតិចប៉ុន្តែកន្លងមកយើងមានការតិចគ្នាច្រើនពាក់ព័ន្ធនឹងរឿងវកាវនឹងសង្គមថាស្ថាប័នដែលធ្វើការងារពាក់ព័ន្ធនឹងរឿងវកាវរឿងសាសនាអ៊ីស្លាមនឹងយកចិត្តទុកដាក់ដើម្បីអនុវត្តគម្រោងនេះជាពិសេសសមាគមនារីគិតថា ក៏ចង់បរិច្ចាកប៉ុន្តែមិនដឹងថាទៅបរិច្ចាកនៅស្ថាប័នណាចា៎វាអត់ទាន់មានស្ថាប័នវកាវដែលជាទុកចិត្តឬក៏ជាផ្លូវការណាមួយអញ្ចឹងណាចឹងសង្ឃឹមថាលោកស្រីនឹងបង្កើតបានអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះបាទសកម្មភាពការប្រជុំការអីដែលច្រើនណាស់ដែរប៉ុន្តែអ្វីដែលចង់ដឹងមែនតើនោះចង់ដឹងពីទស្សនៈដោយសារធម្មតាការប្រកាសសមាគមហើយនិងការរួបរួមគ្នាការធ្វើឲ្យមួយសុទ្ធតែមានទិសដៅរៀងៗខ្លួនអញ្ចឹងណាសម
ដែលមានការចូលរួមពីសមាគមនិងក៏ដោយមកធ្វើប្រធានសមាគមអីចឹងទេជួនកាលណាពាក្យចចាមអារម្មណ៍តើសម្រាប់លោកស្រីយល់ឃើញយ៉ាងម៉េចដែរ ចាំមានថាក្រកឈរចាំដើម្បីជួយនារីដូចគ្នាដូចខ្ញុំមានប្រសាសន៍ពីខាងដើមចឹងថាមានតែស្ត្រីដូចគ្នាទេដែលយើងយល់អារម្មណ៍មួយនឹងចាបាទបរិបរិយគាត់ឲ្យអាចទៅយល់ដែរក៏ប៉ុន្តែគាត់មិនយល់ជ្រាលជ្រៅចាចឹងឯងហើយសំបីតែឥស្លាមរបស់យើងហើយសំបីថារបងប្អូនខ្មែរក៏គាត់អបអសាទរអបអសាទរណាភិកច្រើនគឺអត់មានអត់មានការគុណចាមិនមានទេចាបាទសម្រាប់ខ្ញុំក៏សូមអបអសាទរដែរអរគុណច្រើនហើយនារីក៏អាចខ្លះហានចេះទទួលខុសត្
កនឹងអ្វីដែលកើតឡើងមិនមែនថាយើងខ្លាចខ្ញុំអត់ហ៊ានទេអត់អត់មានទេគឺកម្មវិធីមានមួយមួយដែលគេបង្កើតលើគឺចង់ឲ្យនារីយើងនឹងមានភាពក្លាហានដើម្បីទទួលខុសត្រូវថាតើយើងគួរធ្វើយ៉ាងម៉េចដោះស្រាយទាំងក្នុងគ្រួសារនិងនៅក្នុងសង្គមបាទបាទចាចាបាទអញ្ចឹងឃើញថាបទពិសោធន៍នៃការចូលរួមច្រើនអញ្ចឹងតើលោកស្រីបានកលែកមកមើលសហគមន៍ខ្មែរឥស្លាមយើងជាពិសេសគឺបងប្អូននារីនារីណាតើលោកស្រីបានមើលឃើញយ៉ាងម៉េចមានន័យថាកម្រិតនៃការយល់ដឹងរបស់គាត់ហើយនឹងស្អីស្អីដែលយើងទៅដល់ស្រុកគេណាតើយើងមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលយើងគិតមកដល់នារីនារីមូស្លីមយើងនៅស្រុកខ្មែរនិយាយតាមត្រង់អារម្មណ៍ដែលយើងទៅដល់ប្រទេសគេហើយយើងមើលឃើញថាប្រទេសគេអ្នកដែលរៀនបានខ្ពង់ខ្ពស់សំដៅស្រីគឺភិកច្រើនតែម្ដងចា៎ហើយយើងគេ professor ដល់ professor doctor អីគឺស្រីតែម្ដងដោយការថ្ងៃខ្ញុំទៅប្រជុំនោះមានខាង Ministry of Women ខាងក្រសួងកិច្ចការនារីនិងគូសាចា៎ Generi Generi ហើយគាត់គឺថាគាត់ឲ្យកម្លាំងចិត្តដើម្បីឲ្យមានកម្មវិធីនេះឲ្យរៀងរាល់ឆ្នាំតែម្ដងចា៎អញ្ចឹងហើយគឺថាខ្ញុំក្នុងនាមខ្ញុំផ្ទាល់គឺខ្ញុំចង់ជំរុញឲ្យបងប្អូនស្ត្រីអ៊ីស្លាមរបស់យើងហ្នឹងចាំមានថាទទួលខុសត្រូវលោកស្រីមិញបានចូលរួមច្រើនជាពិសេសគឺទៅលើឆាកអន្តរជាតិការចូលរួមប្រជុំជាអន្តរជាតិអញ្ចឹងលោកស្រីបើយើងក្រឡេកទៅមើលសហគមន៍អ៊ីស្លាមយើងវិញតើលោកស្រីយល់ឃើញយ៉ាងម៉េចដែរចំពោះនារីអ៊ីស្លាមកម្ពុជាយើងចា៎នារីអ៊ីស្លាមនៅប្រទេសខ្មែរយើងឥឡូវគាត់គ្រាន់បើជាងមុនគឺថាពីមុនគឺចំណេះដឹងនៅមានកម្រិតនៅឡើយចាហើយនឹងទាំងជីវភាពទាំងចំណេះដឹងអញ្ចឹងចាំមានថា
vì say sọc xa cứ bố quát ắt ban riêng tới khuôn khuôn vì môn đó, dạ, lời là lời dương miền đó ở lời này cứ tha nỉ ri Islam bao dương cứ tha nơi khôn ông đôi chìa âm hà vị chìa lại ấy miền miền đó à, chà à. Miền tràn lục sợi phụ tốt có bà ra nhà bắt được có bàn ả nụ bần đất hay ờ, niên khi nhóm bàn ả nụ bần đất hay chà ờ, hàm là ả nụ bần đất nơi khôn ông sọc nơi chà ờ, bà ra nhà nơi sọc mà lê hay ả nụ bần đất nơi sọc khmai ờ, chẳng bàn ả nụ bần đất chẳng mình là quần bà chơi môn á quần bà chơi môn chà, việc theo cứ quần bà chơi môn chà bà hay sợi coi mình là khá quật ở bên trong bà ra nhà hay là khá quật ở riêng ở nụ bần đất hay bên trong khang nụ bần đất có bàn chơi môn này ả lần chà chẳng nè bạn ta ta lo sợi mưa khơi nhà với chị Panha bạch chom sập ngày đại tế sầm rập nơi Islam cầm chì vậy Panha bạch chom cứ chỉ về phía tây mặt đông chỉ về phía chả chỉ về phía rồi nhà đại quạt mà sọc sàn ở hai chiều lái cứ quạt mà tam khai chẳng quạt thật cả chẳng cứ mà tam khai tây mặt đông chẳng quạt thật cả lạnh sạn nơi chả mặt chiều bay hay nâng ca chùm này phải chăm khai và nâng chìa à nâng biên đời khăn nông cảm về thi bỏ sửa mà cùng tha nâng chùi thế ở thay khám mộc ok sửa mà cùng đôi chùm riêng lục nà xí bị đá cứ tha khám dưỡng ở miền bay cô cá bà chà tìm mới cứ ca sọc xá thì vì cứ ca bật đồ bật đa vì chì chì vẹn bây cứ ca ạc vật sẽ tất cả chồng cùng ở nâng khăn nông đá cứ ca sọc xá cho mình tha bông ôn này rí đại quạt trong một to ca sọc xá bàn tay quạt mình là tập hiệp ແລະສາທຽບພຽບກວດຄວາຄາອັນຈັ່ງຄືມີກົມລົງຊ່ວຍພາຍໃນນັ້ນໄດ້ກົມລົງຄືມີຊ່ວຍທາງພາຍໃນຕາຍມາດອງຄືຈໍາລຶງອ້າຍກວດໄດ້ຕາມລະຍະການສະຫນາສົມສະກໍລາຊິບຈັ່ງເມື່ອຖ້າອາຫາຮູບກໍປີຄັ້ງໄກ່ປະເທດຫຼືກໍໃນក្នុងປະເທດອັນດັ່ງໃບອ້າຍບານກວດປະຕໍການສຶກສາອ້າຍຈາກທີ 2 ຄືມັນດອງມັນໄດ້ວິຊາຊີວະຈັ່ງຖ້າກົມລົງຄືກວດຮຽນຫ້ອງຈັ່ງឲ្យກວດເຈັ້ວຈຸມເນຍບໍານັນຊີວິດນະຈ້າຈ້າ ແລະໄປກະນາກວດມີບໍມັນຊີວິດຈຸມເນຍໃຫ້ຫນ່ວຍຄືກວດມັນຄວາສການງານຖືເດບາບາກວດອາດໂຮຊີຄົນອ້າຍກໍບານໃຫ້ໃນក្នុងສັດຕະໄກສັງຄົມຄືຍັງຈ້ອງບັງຮຽນໃຫ້ນັກບັນດົດບັນດາລບັນດົດບັນດາອາສະໄຕກວດເຈຮໍຊີບາຈ້າຄືເຈຮໍຊີກະນາກວດມີມຸກລະບໍຮໍຊີຄືສັງຄົມຄູສາຂອງກວດປິດນະຄືມີບໍລິຈໍາລະຕາມການຮີຈໍາລະໃຕ້ຄັ້ງມຸກຈ້າຕາປັນຫາສາສະໜາຊີປັນຫາໄດ້ປະຊົມເ
ខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ ដែលមិនមែនកាន់សាសនាអ៊ីស្លាមហើយជាប្រទេសដែលមានវប្បធម៌ផ្សេងៗគ្នាសម្រាប់លោកស្រីយល់ឃើញយ៉ាងម៉េចដែរជាបញ្ហាប្រឈមទេសពថ្ងៃសពថ្ងៃគឺអ៊ីស្លាមជាពិសេសគឺនារីអ៊ីស្លាមកម្ពុជាគាត់មិនមានបញ្ហាអ្វីដែលប្រឈមទៅនឹងសាសនានោះទេចា៎ដោយសាររដ្ឋាភិបាលលោកបានអនុញ្ញាតបាទអនុញ្ញាតឲ្យអ៊ីស្លាមទទួលកម្មាទាំងថ្មីៗហ្នឹងគឺក្នុងការធ្វើប៉ាសពតហើយនឹងអត្តសញ្ញាណប័ណ្ណ ហើយសូមឲ្យតស៊ូនៅក្នុងការរៀនសូត្រហើយបាទប្អូនៗដែលមិនបានបន្តមហាវិទ្យាល័យប្អូនៗអាចតាក់ទងមកសមាគមសម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាយើងបានដែលសមាគមរបស់យើងនឹងមាននិកកម្មវិធីមួយចាកម្មវិធីគឺបណ្ដុះបណ្ដាលវិជ្ជាជីវៈចាបណ្ដុះបណ្ដាលវិជ្ជាជីវៈឡដែរចាព្រោះឯអ្នកខ្លះអាចបានរៀនសូត្រឲ្យបានខ្ពង់ខ្ពស់យើងអាចរៀនផ្នែកវិជ្ជាថាវិជ្ជាមេផ្ទះការធ្វើនំ កាត់ដេអញ្ចឹងណានឹងមានកម្មវិធីហ្នឹងចាធ្វើនំកាត់ដេអញ្ចឹងគាត់អាចយកចំណេះវិជ្ជាទាំងហ្នឹងគឺទៅរកលុយដើម្បីផ្គត់ផ្គង់ក្រុមគ្រួសាររបស់គាត់បានអញ្ចឹងក៏មិនមានអ្វីគឺគ្រាន់តែសូមឲ្យលើកទឹកចិត្តដល់បងប្អូនអ្នកដែលកំពុងសិក្សាចាសូមឲ្យបន្តការសិក្សាឲ្យដល់ឲ្យចប់មហាវិទ្យាល័យបាទចាហើយអ្នកដែលមិនបានរៀនបន្តក៏សូមឲ្យ ក៏អរសង្ឃឹមបាទសូមអរសង្ឃឹមមានសមាគមនារីមានសមាគមនារីដែរណាចាមានសមាគមនារីដែរនៅក្រៅខ្នងដើម្បីជួយលើកកម្លាំងចិត្តដល់បងប្អូនដែរចាបាទសូមអរគុណច្រើនលោកស្រីទៀតរតតប្រធានសមាគមសម្ព័ន្ធនារីស្លាមកម្ពុជាដែលបានចំណាយពេលវេលាមកផ្ទាល់នៅក្នុងស្ទូឌីយោណាសូមអរគុណហើយសង្ឃឹមថាអ្វីៗដែលជា
bọt bị sao có đôi chi từ đại đời sang phim là bọt sáu cấm nâng bắt đầu phát bây giờ đó sáu cấm dương chỉ bị sáu cấm không ai Islam anh em cái chia cắt showroom trong này đó chỉ mới rửa tháp bị ban năng ngang nghĩ áp vào bát chiết nữa chẳng xong chun po lục sợi có đôi chi sáu chắc từng o bàn chụp bát tay sẽ cái sóc hay chỉ bị sáu cứ chốc chơi group hiện cách và sáu cấm bát bảy mật tu sinh cái chân chỉ tìm tới bọt sáu phim bị sáu chỉ mới nâng lục sợi tiệt rót đó protein sáu cấm សម្ព័ន្ធនារីអ៊ីស្លាមកម្ពុជាចាប់តែប៉ុណ្ណេះហើយសូមអរគុណចំពោះការតាមដានទស្សនារបស់លោកលោកស្រីនៅនៃកញ្ញាទាំងអស់វស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុះ